សួស្តីបងប្អូននេះបង្ហាញអាហារពេលព្រឹករបស់ខ្ញុំមួយនេះអ្វីដែលខ្ញុំតែងតែញ៉ាំណាគឺគ្រាប់ជីហើយទឹកដោះគោទឹកឃ្មុំបន្តិចទៅបូកជាមួយនឹង cereal បាទអាហ្នឹងញ៉ាំតានេះញ៉ាំទៀងជាងគេនេះបងប្អូនណាបាទពុកភេទជីដូចុះឡើងចុះឡើងហ្នឹងគឺពេលព្រលឹមតែម្ដងបងប្អូនបើកភ្នែកមកគ្មានតន់ដុសធ្មេញគ្មានតន់លុបមុខអីអាហ្នឹងគឺយើង ញ៉ាំអញ្ចឹងមកហ្នឹងណាហេតុអីបាន អត់ដុសធ្មេញអត់លុបមុខញ៉ាំហើយដុសធ្មេញលុបមុខហ្មងហ្នឹងហើយមកកាំភ្លេទៅសាលាហ្មងហ្នឹងហើយបងប្អូនគ្រាប់ជីញ៉ាំទៅល្អបងប្អូនណាខ្ញុំតែងតែញ៉ាំអាសាញ៉ាំហ្មងទៅនិយាយទៅសឹងតែរាល់ថ្ងៃគឺញ៉ាំទៅស្រួលមានកម្លាំងហើយអឺឆ្អែតទៀតពេលព្រលឹមណាថ្ងៃផ្ដាំសួរសុខទុក្ខបងប្អូនផងអឺឆ្នាំថ្មីខ្ញុំអត់ដែលបានធ្វើវីដេអូអត់បាន ធ្វើវីដេអូដើរលេងកន្លែងនេះកន្លែងនោះឲ្យបងប្អូនមើលអញ្ចឹងណាអញ្ចឹងទៅថ្ងៃនេះឆ្លៀតមានពេលតនេះធ្វើវីដេអូពេលព្រលឹមអុលមួយឲ្យបងប្អូនមើលលេងអញ្ចឹងណាផ្ដាំសួរសុខទុក្ខបងប្អូនអ្នកទាំងអស់គ្នាហើយជូនពរឆ្នាំថ្មីឲ្យសម្រេចដូចបំណងប្រាថ្នារៀងៗខ្លួនអញ្ចឹងណាបងប្អូន bye bye.